បាទនេះគឺជាកម្មវិធីនៅផ្ទះផលិតអឺវីដេអូហើយនឹងអឺនឹងកំពុងតែរៀបចំអាហារពេលពេលថ្ងៃនៅផ្ទះហ្នឹងមើលកន្លែងកន្លែងដូចកន្លែងឆ្មាអញ្ចឹងកន្លែងមើលមកមើលមកមើលបន្តិចមើលហើយនិយាយចង់និយាយអីនិយាយហើយមុនពេលមុនពេលចម្អិនអាហារចង់ធ្វើអីនិយាយមក បីអើ ឥឡូវឥឡូវឥឡូវធ្វើអីឥឡូវធ្វើអី ស្ងោរជ្រក់អីស្អីកោ ឥឡូវរៀបរាប់មើលធ្វើអីខ្លះមុនមុននឹងអឺមុននឹងស្ងោរជ្រក់ហ្នឹងធ្វើអីខ្លះរៀបរៀបរាប់បន្តិចមក កាយើង អាយុគ្នាតែពីរនាក់ហ្នឹងត្រីធំហ៎នេះ តែមកទៅទូទៅមក ស៊ីរិះខំស៊ីអត់រិះខំហ្នឹងនេះចឹងថាបានក្រ តែបើទៅទៅកាហ្វេយើងឥឡូវមកបាត់ ហេតុអ្វីម៉ែមើលរៀបរាប់ពីសម្លងតិចមើលឥឡូវនិយាយរៀបរាប់ពីសម្លបន្តិចមើល ស្ងោរអីស្ងោរជ្រក់ ស្ងោរជ្រក់ហ្នឹងហើយមើលមានគ្រឿងមានអីខ្លះនិយាយមក មានទីស្ងោរជ្រក់ អូតែប៉ុណ្្នឹងហើយ អាស្ងោរជ្រក់មានអី ចាប់បាត់0 សាច់អីតង់រងហ្នឹង បានហើយអញ្ចឹងបាន